ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានឱសថបុរាណមួយប្រភេទទៀតហើយដែលមកចែករំលែកពុកម៉ែបងប្អូនទាំងអស់គ្នាបាទនោះគឺអត្ថប្រយោជន៍របស់ដើមក្របផ្ទុះតំបន់ខ្លះគេហៅស្មៅក្របបែកតំបន់ខ្លះគេហៅដើមក្របផ្ទុះបាទដើមក្របផ្ទុះមានអត្ថប្រយោជន៍ជួយព្យាបាលជំងឺដូចជានោមញឹកនោមទាស់នោមហួសកម្រិតនឹងពេលដែលយើងនោមមកក្តៅក្រហាយជាដើមបាទអាចជួយព្យាបាលយើងក្នុងចំណុចហ្នឹងបាទចំណុចទី2អាចជួយព្យាបាលជំងឺគ្រុនក្តៅគ្រុនលោះបាទណាគ្រុនមួយថ្ងៃឡើងទៀតអត់គ្រុនអញ្ចឹងអាហ្នឹងគេហៅគ្រុនលោះបងប្អូនណាបាទចំណុចទី3ជួយព្យាបាលរលាកពេលដែលស្ត្រីគាត់សម្រាលកូនហើយបើនិយាយអត់ទៅគេហៅថាថ្នាំសរសៃខ្ចីណាបងប្អូនថ្នាំសរសៃខ្ចីបាទចំណុចទី4ជួយព្យាបាលជំងឺក្អកមាន់បងប្អូនដែលគាត់ក្អកនៅពេលព្រឹកអាពេលមាន់ល្ងាវហ្នឹងចាស់គាត់ហៅក្អកមាន់ហើយបងប្អូនអាចប្រើប្រាស់ជាមួយនឹងស្មៅក្របបែកបានបាទចំណុចទី5គឺជួយព្យាបាលអ្នកដែលកើតបោសឬកើតពឹសបងប្អូនយកក្របវាទៅបិទពីលើបងប្អូនបាទក្របទុំហ្នឹងយើងដាក់ទឹកឲ្យបែកហើយយកទៅបិទពីលើចំណុចទី6ជួយព្យាបាលអ្នកដែលមានបញ្ហាគ្រោះក្នុងតម្រងនោមបងប្អូនបាទចំណុចទី7ជួយព្យាបាលជំងឺកាពះពោះវៀនបាទហើយវិធីប្រើអត់ប្របាទេបងប្អូនគ្រាន់តែយកស្មៅក្របផ្ទុះហ្នឹងហាលឲ្យស្ងួតទៅបាទហាលឲ្យស្ងួតហើយយកចំណុះ2ខាំយកមកដាំទឹកចំណុះ1លីត្រកន្លះហើយហូបជាប្រចាំថ្ងៃមួយថ្ងៃហូប2ពេលក៏បាន3ពេលក៏បានដែរស្រែកចិត្តបងប្អូនហូបទេបាទហើយសម្រាប់ទេកើតបោសឬកើតពឹសបងប្អូនយកក្របមកបិទណាបាទយកក្របមកបិទចំមកកន្លែងបោសហ្នឹងទៅបាទហើយពុកម៉ែបងប្អូនទាំងអស់គ្នាដើម្បីជាការគ្រប់គ្រងដល់វីដេអូរបស់ខ្ញុំសូមបងប្អូនជួយ like ជួយ share ម្នាក់មួយបាទនិងជាកម្លាំងចិត្តដល់ខ្ញុំផងដែរបាទហើយមួយទៀតបងប្អូនសូមជួយគ្រប់គ្រងផលិតផលដែលខ្ញុំលក់ដូចជាបច្ចុប្បន្នខ្ញុំលក់ទឹកញធម្មជាតិដែលធ្វើខ្លួនឯងផ្ទាល់ 100% បងប្អូនដឹងស្រាប់ហើយថាការប្រើប្រាស់ទឹកញជួយឲ្យយើងសម្រស់ក្មេងជាងវ័យធ្វើឲ្យយើងស្បែកនៅតែភ្លឺរលោងស្បែកមានសំណើមហើយមួយទៀតនោះក៏ធ្វើឲ្យយើងអាយុវែងផងដែរបាទហើយការប្រើប្រាស់ទឹកញនេះផងដែរបងប្អូនដឹងស្រាប់ហើយថាវាជួយទៅលើបញ្ហាកាពះពោះវៀនឬក៏បញ្ហាលាងថ្លើមលាងឈាមលាងអីក៏អាចប្រើប្រាស់ទឹកញត្រូវដែរបាទដោយសារទឹកញគឺវាមានអត្ថប្រយោជន៍ច្រើនហើយជួយសុខភាពបងប្អូនបានច្រើនមែនទែនអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាអាចសាកល្បងទិញម្នាក់ម្ដប់យកទៅប្រើទៅខ្ញុំផ្ញើជូនដល់កន្លែងបាទហើយចុងក្រោយក៏សូមអរគុណពុកម៉ែបងប្អូនដែលតែងតែគាំទ្រវីដេអូខ្ញុំហើយជួបគ្នាវីដេអូក្រោយ